Ai. Apa lupa? Nya ali lah anh. ខ្ញុំតែឃើញនេះណាស់បងណាងឹបណាងឹបអឺអត់នេះដល់អូដល់ខូចវាដល់ខ្ញុំមកប្រាប់ហើយដល់ឯងមិញជាមួយគ្នាអងឹបដល់ប្រាប់ហ្នឹងណាដាក់វាអូខ្មីណាអញតាពួនអញតាពួនគេដែរ Chết chứ xây ngủ rồi. Chết đập hết. Bằng tiền cuốn. Thank you.
Tu masuk. Tak nak.